ចំណែកខ្ញុំវិញធ្វើដំណើរមកតាមផ្លូវគឺតិចល្អណាស់ ឡានថ្មីវាអញ្ចឹងហើយ អត់ទេមេឃអាលឹមខ្ញុំភ្លេចយកអាវភ្លៀងមក តែគេជិះឡានពាក់អាវភ្លៀង ជិះម៉ូតូដូចគ្នាហ្នឹង ចែតុងទីនតុងទីនអា3ក្បាលក្រោយខ្ញុំឈ្មោះប្អូនខ្ញុំទៅចែខ្ញុំដាក់ឈ្មោះឲ្យវាចែចែចែខ្ញុំនេះប្អូនដែលពួកជិះកុហកចែពីកាលចែតែមកទឹកទៀតចឹងហ្នឹងបាទ តុងទីនគេបោកវានិយាយសលេងមកអញដែរតា ឡូម៉ាអញស្អី20000សិនមកស្អែកបាញ់ឲ្យវិញអញគេហៅអីមកផឹកកាហ្វេនៅកន្លែងនេះស្មាននៅកន្លែងធម្មតាតែកន្លែងថាកន្លែងប្រេនឥឡូវគេឲ្យចេញលុយស្មើគ្នាតែបាញ់ឲ្យសិនមកចាំមិនតងវិញ ងាប់ហើយសិតតែពួក fake មិនគោរពពេលវេលាណាត់សោះនេះខ្ញុំមកដល់សួនកាហ្វេហើយពួកលោកនៅឯណា បង ខ្ញុំកំពុងនិយាយទូរស័ព្ទបើសិនជាពួកលោកមិនគោរពពេលវេលាស្មើមិនគោរពខ្ញុំពួកយើងរកស៊ីជាមួយគ្នាយ៉ាងម៉េចទៅពេលវេលារបស់ខ្ញុំមានតម្លៃណាស់ បងត្រូវការកំងអីអត់បង ចាំខ្ញុំកំងខ្ញុំនឹងហៅ សលេងនឹងពួកឯងអញអាម៉េចនឹង សុំទោសដែលធ្វើឲ្យលោកចាំ មិនដៃសុំទោសទេវាជាទម្លាប់របស់លោកទៅហើយ បង ហើយចង់ដៃគូសហការយើងមួយទៀតគេមកហើយនៅ នេះខ្ញុំគិតថាគេមកជាមួយលោកមិនបានជាលោកមកសួរខ្ញុំទៅវិញ មិនមួយហងពីរបង ទៅវិញសិនទៅខ្ញុំត្រូវការខ្ញុំនឹងហៅ ថត់កនមែន ធ្វើដំណើរមកមិញដៅមកមែនតើថ្ងៃនេះ យ៉ាងម៉េចឡានរបស់លោកខូចមិនសិនតិចហ៎ មែនទេខ្ញុំជិះម៉ូតូដុំមកតា តែចំណែកខ្ញុំវិញធ្វើដំណើរមកតាមផ្លូវគឺតិចល្អណាស់ ឡានថ្មីវាអញ្ចឹងហើយ អត់ទេមេឃអាលឹមខ្ញុំភ្លេចយកអាវភ្លៀងមក តែគេជិះឡានពាក់អាវភ្លៀង ជិះម៉ូតូដូចគ្នាហ្នឹង បងជួយអង្គុយតុកណាដែរបង មិត្តភក្តិរបស់ខ្ញុំនៅខាងក្នុងមែនទេ អូយបង អរគុណច្រើន វា សួស្តីលោក សួស្តីលោក សួស្តីសូមទោសសម្រាប់ការរងចាំ ខ្ញុំឆ្ងល់ពួកលោកទាំងពីរណាមិនក៏ចេះតែយឺតក្នុងការណាត់អញ្ចឹង ដោយសារតែមានបញ្ហាយានជំនិះតិចតួច ខ្ញុំប្រាប់លោកប្រហែលដងហើយថាកុំឲ្យប្រើឡានចាស់ប្រើឡានចាស់គឺវាអញ្ចឹង នេះមិនមែនឡាននោះទេ ជាអ្វី ម៉ូតូរបស់ខ្ញុំបែកកង់ពេលល្ងាចដែលបានយកទៅប៉ះ ណែខ្ញុំក៏មិនចង់លេបចឹងដែរក៏ប៉ុន្តែមានបញ្ហាកូនចៅបន្តិចបន្តួច នេះបុគ្គលិករបស់លោកធ្វើការមិនបានល្អមែនទេ បុគ្គលិកសម័យឥឡូវពិសេសក្មេងសៀវទៀវមិនថាក្មេងស្រីក្មេងប្រុសពិបាកក្នុងការគ្រប់គ្រងបន្តិចហើយ មែនទេគឺកូនរបស់ខ្ញុំវាបែកគ្នាជាមួយនឹងបងប្អូនចរូនមួយរបស់វាហ្នឹង បានន័យថាជាកូននិងក្មួយរបស់លោកមែនទេ ធ្វើគ្នាដូចឆ្កែដូចឆ្មា បើអញ្ចឹងមែនលោកមិនគួរប្រើពាក្យថាកូនចៅទេព្រោះកូនចៅនេះគឺសំដៅទៅដល់លោកដែលមានបុគ្គលិក ខ្ញុំខំតែស្ដាប់ខ្ញុំស្មានតែបុគ្គលិករបស់គាត់ អញ្ចឹងទេចុះបានសាច់ការអីបង ពេលដែលត្រូវការខ្ញុំនឹងកំង នេះហើយដែលលទ្ធផលកិច្ចម៉ោងសិលធម៌ បងត្រូវចាំណាទោះបីជាមានចំណេះដឹងប៉ុណ្ណាក៏ដោយសិលធម៌គឺសំខាន់ណាស់បងត្រូវប្រកាន់ជាប់ យប់មិញយកសពស្អីបានភ្ញៀវមកឯហ្នឹងសិតហេវ៉ែ ចែចែបងអូនភូតចែឯងទៅយកអូនសុំតែមកទៅទីចែណាចែតុងទីនតុងទីនអា3ក្បាលក្រោយខ្ញុំឈ្មោះបងអូនខ្ញុំទៅចែខ្ញុំដាក់ឈ្មោះឲ្យវាចែចែចែខ្ញុំនេះបងអូនដែលពួកជិះកុហកចែឯងពីកាលចែតែមកទៅទីចឹងហ្នឹងបាទ តុងទីនគេបោកវានិយាយសលេងមកអញដែរតា ឡូម៉ាអញស្អី20000សិនមកស្អែកបាញ់ឲ្យវិញអញគេហៅអីមកផឹកកាហ្វេនៅកន្លែងនេះស្មាននៅកន្លែងធម្មតាតែកន្លែងថាកន្លែងប្រេនឥឡូវគេឲ្យចេញលុយស្មើគ្នាតែបាញ់ឲ្យសិនមកចាំមិនតងវិញ ងាប់ហើយសិតតែពួក fake បងសម្រាប់សម្រួលបងអញកំងអីញ៉ាំ ខ្ញុំត្រូវការនិយាយទូរស័ព្ទ អាឡូ ខ្ញុំនៅសួនកាហ្វេសែនសុក អញមិនបានសបកទូរស័ព្ទកាមេរ៉ាប្រឆាត់ទូរស័ព្ទកាមេរ៉ាប្រឆោចឹង លើខ្ញុំនិយាយអត់លើអត់លើអត់និយាយចឹង